មនុស្សសពថ្ងៃសម័យសំភារៈទំនើបមានសេចក្តីសុខស្រួលផ្លូវកាយច្រើនជាងអំពីសម័យមុនប៉ុន្តែសេចក្តីទុក្ខផ្លូវចិត្តមិនបានថយចុះឡើយត្រឡប់ទៅជាចម្រើនឡើងដែលយើងឃើញតាមរយៈមនុស្សមានវិបត្តិរោគចិត្តរោគសរសៃប្រសាទនិងការធ្វើអត្តឃាតជាដើមជារឿយៗយើងតែងតែបន្ទោសអ្វីៗជាខាងក្រៅថាជាហេតុនៃសេចក្តីទុក្ខផ្លូវចិត្តរបស់យើង មិនថារឿងមេឃដីរឿងអ្នកដតីរឿងសត្វកិច្ចរឿងស្រុកទេសអ្វីឡើយប៉ុន្តែបើយើងមានប្រធួចជាទីរលឹកយើងនឹងបានដឹងហេតុពិតប្រាកដគឺចិត្តយើងខ្លួនឯងដែលវង្វេងតាមតណ្ហាមិនសិក្សាទទួលការពិតចេះទទួលយករឿងមកគិតឲ្យកាត់ទុកមិនចេះប្រគល់ទុកដាក់ឲ្យជារបស់ក្នុងលោកនេះឡើយជាការវង្វេងរបស់យើងទេដែលយើងចង់ឲ្យអ្វីៗប្រព្រឹត្ត ទៅដូចចិត្តយើងចង់នោះដល់ទៅខកចិត្តក៏ទូលរេកសេចក្តីទុកមិនចេះដាក់ចុះចេះតែសោកសៅដំបៅចិត្តត្រូវធ្វើបាបត្រូវធ្វើអីតែប្រេះតែផ្ដាសតែពីតែផ្ទះដូច្នេះវានាំឲ្យសោកសៅបន្តបន្តរហូតជាប់ជានិច្ចមិនដាច់ត្រូវកុំធ្វើបាបធ្វើបុណ្យឲ្យសប្បាយចិត្តនិងអប់រំចិត្តខ្លួនឯងឲ្យស្អាតទើបជាការប្រសើរ មេខពន្ធមីថ្ងៃដែលប្រពុតព្រះអង្គទ្រង់ប្រកាសបេះដូងព្រះធម៌9ខែបន្ទាប់អំពីទ្រង់បានត្រាស់ដឹងទទួលវត្តវេលវ័នបាន1ខែជាថ្ងៃព្រះអគ្គសាវកស្ដំមេតបព្រះធម៌បានសម្រេចព្រះអរហត្តនៅសូកៈខាតាភ្នំកិច្ចកោតបន្ទាប់អំពីឧបសម្បទាបានកន្លះខែ ការឲ្យដល់ធំធេងក្រៃលែងជាទីបំផុតគឺឲ្យផ្លូវត្រូវផ្លូវរៀបស្មើស្ងប់ត្រជាក់និងភ្លឺស្វាងដល់ខ្លួនឯងបានលុះអមតៈសូមអនុមោទនា